បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយទៀតហើយបងប្អូនណាបាទហើយថ្ងៃនេះផងដែរខ្ញុំធ្វើការបង្ហាញអំពីសាប់ឡានខ្នាត3ទឹកបាទហើយខាងមុខខ្ញុំនេះយើងមាន2សេរីផ្សេងគ្នាបាទខាងស្ដាប់ខ្ញុំនេះក៏សាប់ឡានដែរបាទខាងឆ្វេងក៏សាប់ឡានដូចគ្នាខុសកម្លាំងខុសមេដែកណាខុសតម្លៃហើយប្រភេទនៃខាងស្ដាំនេះគឺប្រភេទសាប់ឡានខ្នាត3ទឹកអត់មានជាហោទេបងប្អូនណាអត់មានជាហោទេហើយមេដែកវាគ្រើមខាងក្រោយណាបាទដោយវីដេអូខ្ញុំប្រៀបធៀបកាមុនសេរីមេដែកឡុងហើយនិងមេដែកគ្រើមហើយប្រភេទនេះមេដែកគ្រើមហើយពណ៌ខ្មៅបងប្អូនណាបាទស្អាតមេដែករៀបមកស្មើគ្នាល្អបងប្អូនណាស្មើឆេញណាអានេះមេដែក17ណាអានេះទំហំមេដែក17កន្លោត75ក្នុងមីក្រូបនេះកម្លាំងវា1800វ៉ាត់ណាបងប្អូនហើយតិចវា2សងខាងដោយសັບឡានទូទៅដែរណាហើយប្រភេទឆ្អឹងនេះគឺស្អាតហើយរឹងមាំបងប្អូនណាបាទបើនិយាយអំពីកម្លាំងនឹងក្តាស់វិញគឺអស់តោះបងប្អូនណាបាទកម្លាំង4ទឹកយើងអីត្រឹមក75ដូចគ្នាមិនបាច់មកហក់មួយវាទេបងប្អូនណាមិនបាច់ហក់ជាមួយទេបាទខ្លាំងជាង4ទឹកយើងណាបាទហើយនិយាយពីក្តាស់វិញគឺរឹងណាស់បងប្អូនណាបាទរឹងស្អាតបងប្អូនណាបាទមកចុះបាទបន្លាតធំណាបន្លាត75ណាមកក្របនេះជិត10គីឡូបងប្អូនបាទមកក្របជិត10គីឡូដែរណាហើយក្តាស់វារឹងណាបាទក្តាស់វារឹងខុសពីប្រភេទឧបឡោសັບយើងធម្មតាណាព្រោះប្រភេទសັບឡានគឺត្រង់ត្រីវាគឺបែបនឹងបងប្អូនណាបាទហើយរូបរាងវាធ្វើមកហាប់ណែនស្អាតបងប្អូនបើសិនណាបងប្អូនចង់យកទៅដាក់រៀបនៅផ្ទះអីយើងអាចយកទៅដាក់បានណាបាទហើយអំភ្លីយើងអាចប្រើចាប់ពី500វ៉ាត់ឡើងទៅបើសិនអំភ្លីតូចតូចវាលឺតិចណាបើសិនអំភ្លីយើងរៀបធំមកលឺស្អាតទោះបីអំភ្លី3000វ៉ាត់4000វ៉ាត់ក៏អាចវាយវាបានដែរបងប្អូនណាអត់បញ្ហាណាបាទខ្ញុំសាកហើយហើយខ្ញុំសាកមួយគូហ្នឹងអំភ្លី3600វ៉ាត់ជួសោនខ្ញុំវាយមកខាងមកក្របមកឆ្ងាញ់ណាកំភៃរឿងឆេះបាទព្រោះវាធន់ណាស់បងប្អូនណាហើយវាត់វាធំធំណាបាទហើយប្រភេទពណ៌នេះតម្លៃវាធូរថ្លៃទេហើយពណ៌ខ្មៅបាទមេដែករៀបមកស្មើស្អាតមែនតើហើយចំណែកនៅខាងឆ្វេងនេះគឺប្រភេទសាប់ឡានដូចគ្នាបងប្អូនណាបាទខ្នាត3ទឹកអានេះមានជាហោរូបរាងថ្មីសេរីថ្មីទៅដែរនាំចូលមកដូចគ្នាបាទអានេះទៅនាំចូលមកដូចគ្នាប៉ុន្តែអានេះគឺប្លែកដែលខ្ញុំមិនដែរបានយកមកពីមុនទេបាទហើយប្រភេទពួកនេះគឺសាប់ឡាន3ទឹកសេរីម៉ូដែលវានេះបាទម៉ាកវាគឺ J-Fox ណាបាទម៉ាកកញ្ជ្រោងបាទប្រភេទម៉ាកកញ្ជ្រោងអញ្ចឹងកម្លាំងវាក្នុងមីក្រូប2000វ៉ាត់ពេញបងប្អូនណា2000ពេញអត់មានវ៉ាត់ប៉មទេបាទកម្លាំងវានេះសេរីម៉ូដែលវានេះ GS12B ណាហើយមេដៃវាពីរជាន់ដូចគ្នាបងប្អូនណាពួកអារូបកញ្ជ្រោងនេះមេដៃពីរជាន់ដូចគ្នាក៏ប៉ុន្តែមេដៃវាធំជាងមុនណាបាទធំជាងនោះអានេះមេដៃវា18ណាបាទមេដៃ18ហើយវារៀបមកស្មើស្អាតបាទរូបរាងថ្មីស្អាតណាកម្លាំងវាខ្លាំងជាងអា1800វ៉ាត់ខាងស្ដាំដៃនេះបាទវាខ្លាំងជាងណាបាទជាសងខាងដូចគ្នារូបរាងខុសគ្នាបន្តិចបន្តួចបាទខុសគ្នាក្រោយបាទខុសក្រោយមេដែកនេះបន្តិចណាបាទហើយកម្លាំងហើយមេដែកវា18ធ្ងន់ជាងមកក្របវាជាង10គីឡូបាទមកក្របនេះស្មើ5ទឹកមកក្របដែរណាបាទធ្ងន់ហើយកាលា75ដូចគ្នាបងប្អូនបាទអញ្ចឹងខាងមុខវាមានរូបកញ្ជ្រោងដូចគ្នាបាទរូបក្បាលកញ្ជ្រោងកម្លាំង2000វ៉ាត់បងប្អូនណាបាទហើយរូបនេះវាខុសគ្នាណាបាទអាគីគីនេះបាទវាធ្វើមកស្មើបាទខាងនេះវាធ្វើមកកាត់កលិកកលិកកលិកណាអាគីគីនេះបាទហើយក្តាស់រឹងដូចគ្នាបងប្អូនកម្ពស់វាក៏ខ្ពស់ទៀតដែរណាបាទបាទអាកញ្ជ្រោងនេះខ្ពស់ជាងណាបាទមេដែក18នេះធ្ងន់ជាងហើយខ្ពស់ជាងមេដែក17ណាខុសគ្នាមហុនហ្នឹងបងប្អូនណាខុសគ្នាមហុនណាបាទខ្ពស់ជាងគ្នាណាហើយបើសិនបងប្អូនចង់យកមកដាក់នៅផ្ទះក៏បានដែររៀបនៅឡានក៏បានដែរអាចកំងតាមរយៈខ្ញុំបានបាទហើយបើសិនបងប្អូនពិបាកក្នុងការជ្រើសរើសធុងឬក៏ពិបាកក្នុងការធ្វើធុងតម្រូវវាពួកយើងក៏មានដំណាំជូនផងដែរបាទធុងវាយើងធ្វើសម្រាប់3ទឹកហ្នឹងបាទ
តម្លៃមកធំតែ100ដុល្លារទេបងប្អូនណាបាញ់ថ្នាំក្រើមឲ្យមកស្អាតណាបាទអញ្ចឹងคลิปនេះខ្ញុំបង្ហាញទៅប៉ុណ្ណេះដែរបងប្អូនណាបាទអរគុណច្រើនមើលបងប្អូនត្រូវការប្រភេទសាប់ឡានទៅតូននឹងគ្រឿងឡានសូឡូឡានអំភ្លីឡានប្រេបុកឡានអេគុយឡានឬក៏អេគុយធំបាសផ្សេងផ្សេងអាចកម្មងតាមរយៈខ្ញុំបានបងប្អូនណាបាទអរគុណច្រើន